បាទសួស្តីបងប្អូនថ្ងៃនេះថ្ងៃទី17ខែ1 2025នេះពេលព្រឹកណាបងប្អូនណាម៉ោង9កន្លះហើយហើយនេះយើងចេញសរុបទៅ4គីឡូកន្លះមកព្រឹកហ្នឹងណាបងប្អូនណាដោយសារកំពុងតែចាប់វេចខ្ចប់នេះ1គីឡូកន្លះ1គីឡូ1គីឡូ1គីឡូណាបងប្អូនណា4គីឡូកន្លះហើយនៅកំងតតទៀតបងប្អូនណាបងប្អូនណានេះធានាសាច់ដួងបងប្អូនមើលរស់រវើកហ្មងគឺបើយើងនិយាយទៅគឺមកឆ្ងាញ់ខ្ទិះណាបងប្អូនណាហើយគ្រប់ឈុតទាំងអស់គឺយើងមានកញ្ច្រែងមានកធុនទៅឲ្យហើយមានទឹកជ្រលក់ហើយនឹងសេវា free ណាបងប្អូនណាអញ្ចឹងបងប្អូនមិនមិនបារម្ភទេហើយសម្រាប់ទឹកជ្រលក់គឺ1គីឡូគឺយើងដាក់ឲ្យ5កញ្ចប់អញ្ចឹងដូច1គីឡូកន្លះនេះយើងដាក់ឲ្យគាត់9កញ្ចប់ណាបងប្អូនណា9កញ្ចប់ឬក៏8កញ្ចប់អានឹងតាមជាក់ស្ដែងចា OK បើសិនបងប្អូនចង់កំងអីគឺអាចកំងបានប្រហែលគីឡូក៏បានដែរមានបោះដុំក៏បានដែរបងប្អូនបោះដុំតម្លៃកាន់តែធូរថ្លៃណាបងប្អូនណាយកពី5គីឡូឡើងគឺមានតម្លៃពិសេសណាបងប្អូនណាអញ្ចឹងមើលសាច់ដួងទៅដឹងហើយបងប្អូនឥឡូវរៀបចំដាក់វេចខ្ចប់ហើយខ្ញុំនឹងថតវីដេអូបន្ថែមទៀតណាបងប្អូនណាអញ្ចឹងវីដេអូខ្ញុំនឹងធ្វើជាប្រចាំណាបងប្អូនណាដោយសារសាច់ដួងយើងឥឡូវហ្នឹងគឺពេញនិយមខ្លាំងមែនតើបងប្អូនគឺពេញនិយមហូបហ่ะជួយជំនួយសុខភាពខ្លាំងបងប្អូនហើយសាច់ដួងយើងដូចខ្ញុំបញ្ជាក់ប្រាប់បងប្អូនអញ្ចឹងគឺសាច់ដួងយើងគឺធានាគ្រប់ថ្ងៃមានខ្ទិះពេញពេញណាបងប្អូនណារសគឺកម្លាំងសុខភាពល្អហូបទៅគឺយើងធានាថាធានាថាឆ្ងាញ់គឺ100%ណាបងប្អូនណា OK បាទបងប្អូនយើងវេចខ្ចប់ទៅចឹងនេះការវេចខ្ចប់យើងណាបងប្អូនណាគឺយើងវេចចឹងអញ្ចឹងមិនបារម្ភទេអត់គឺអត់មានរបូតអត់មានអីទេណាបងប្អូនណាគឺស្អាតតែម្ដងទៅដល់25ខេត្តក្រុងគឺធានា15ថ្ងៃគឺអត់មានបញ្ហាទេណាបងប្អូនណាទុកដួងគឺរស់15ថ្ងៃអត់ងាប់ទេហើយមិនថា1គីឡូអីបងប្អូនគឺខ្ញុំថែមទី1គឺកធុងកញ្ច្រែងហ្នឹងទៅជាមួយគ្នាទី2គឺអឺគេហៅទឹកជ្រលក់របស់ខ្មែរយើងណាបងប្អូនណាគឺយើងអត់ប្រើរបស់ថៃទេខ្ញុំបញ្ជាក់អញ្ចឹងហើយនឹងទី3យើង free សេវាមិនថា1គីឡូអីទេគឺយើង free សេវាទាំងអស់ណាបងប្អូនណាហើយ1គីឡូឥឡូវតែ60000ទេហើយបងប្អូនយកពី5គីឡូឡើងគេហៅថាបោះដុំហ្នឹងគឺមានតម្លៃពិសេសលើសនឹងទៀតណាបងប្អូនណា OK អរគុណច្រើនឥឡូវយើងដល់ទៅឲ្យភ្ញៀវនៅខាងភ្នំពេញហើយយប់ឡើងគឺយើងផ្សាយតាមវរៈបន្ថែមមួយចំនួនទៀតណាបងប្អូនណាមកហើយ4គីឡូផ្សេងទៀតណាបងប្អូនណា OK ឥឡូវយើងរៀបចំចេញដាក់ឲ្យអតិជននៅភ្នំពេញតែម្ដងដឹកទៅហើយ3នេះប្រហែលជាយើងត្រូវដឹកឡានបងប្អូនដោយសារដាក់ម៉ូតូអត់អស់ទេ OK បាទបងប្អូនយើងចេញទៅនៅរៀបមួយឈុតទៀតនៅខ្វះមួយកធុងទៀតបងប្អូនកំពុងរៀបចំឥឡូវយើងចេញទៅហើយ